តោះបងប្អូនមានលុយត្រឹម20ម៉ឺនអីបងប្អូនចង់បង្កើតមុខរបរបន្ថែមមួយទៀតបងប្អូនអាចកលែងមកមើលការចិញ្ចឹមកែបបានបាទដោយសារខ្ញុំរៀបចំជាកញ្ចប់ឲ្យបងប្អូនបាទគឺចំនួនលុយ20ម៉ឺនហ្នឹងបងប្អូនទទួលបានកូនកង្កែបចំនួន550ក្បាលតង់2គុណ 3D ស្រាប់បែបនេះចំនួន1ហើយខ្ញុំថែមជូនចំណីចំនួន5គីឡូទៀតបងប្អូនបាទហើយបើបងប្អូនចាំបានផលបងប្អូនអាចយកមកលក់ឲ្យខាងខ្ញុំបានបាទខ្ញុំខាងយើងខ្ញុំនេះទទួលទិញកែបសាច់វិញបងប្អូនបាទអញ្ចឹងបងប្អូនមិនបាច់បារម្ភរឿងទីផ្សារទេបើបងប្អូនចាំបានបាទបងប្អូនអាចយកមកលក់ឲ្យខ្ញុំបានហើយបើបងប្អូនមានច្រើនចូល5 4 500គីឡូអីគឺខ្ញុំឲ្យមកទៅចាប់ពីខាងបងប្អូនផ្ទាល់បានហើយចំពោះបច្ចេកទេសចិញ្ចឹមបងប្អូនអាចពិភាក្សាមកខ្ញុំបានបាទខ្ញុំនឹងបង្ហាញពីបច្ចេកទេសចិញ្ចឹមជូនដែលឥតគិតថ្លៃទៀតបាទចាំបងប្អូនអាចសាកល្បងបាន។